នេះថាស្ទេបឋានទាំង4ប្រការអាត្មាអញមិនទាន់បានចម្រើនទេមនាលសរិបុត្រភិក្ខុនោះក៏បីព្យាយាមដើម្បីចម្រើននៅស្ទេបឋាន4ប្រការមនាលសរិបុត្រតែបើភិក្ខុពិចារណាដឹងយ៉ាងនេះវិញថាស្ទេបឋានទាំង4ប្រការអាត្មាអញបានចម្រើនហើយមនាលសរិបុត្រភិក្ខុនោះត្រូវសិក្សាក្នុងកុសលធម៌ទាំងថ្ងៃទាំងយប់នៅដោយបៃតេនិងបាមកជានោះឯងសិក្សានៅក្នុងកុសលធម៌ហ្នឹងប្រព្រឹត្តទៅដោយសតិប្បដ្ឋានភាវនានឹងឯងទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយនឹងព្រះអគ្គសាវកនៅក្នុងបៃដកលេខ28ទៀតទំព័រណា362ដូច្នោះសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គប្រកបឲ្យភិក្ខុនឹងឯងគឺមានការអប់រំចម្រើននៅសតិប្បដ្ឋានទាំង4ប្រការទាំងនឹងបើភិក្ខុនឹងពិចារណាដឹងថាសតិប្បដ្ឋានទាំង4ប្រការនេះអាត្មាអញមិនទាន់បានចម្រើនទេអញ្ចឹងព្រះអង្គសម្ដែងប្រាប់ថាឲ្យភិក្ខុនោះក៏បីព្យាយាមដើម្បីចម្រើននៅសតិប្បដ្ឋាន4ប្រការនឹងដែលយើងសិក្សាមកយើងដឹងកាយវេទនាចិត្តធម៌ទៀតឥឡូវយើងចិត្តតានុបស្សនាសតិប្បដ្ឋានហ្នឹងចប់ចប់ហើយគ្រាន់តែនៅពិភាក្សាដើម្បីពង្រឹងការយល់ដឹងនឹងឲ្យកាន់តែច្បាស់ឡើងក្នុងកាយក្នុងវេទនាក្នុងចិត្តនឹងហើយយើងច្បាស់លាស់នៅក្នុងសតិប្បដ្ឋាន3ប្រការនឹងហើយយើងនឹងសិក្សានៅក្នុងធម្មានុបស្សនាសតិប្បដ្ឋានជាបន្តនៅក្នុងសេចក្តីនេះសំខាន់ណាស់ទេនឹងដែលត្រង់ព្រះអត្ថកថាបញ្យល់ប្រសិនបើភិក្ខុនឹងគឺតាំងមាំនៅក្នុងអាទិព្រហ្មចរិយធម៌តាំងមាំនៅក្នុងសិលមានទិដ្ឋិត្រង់ហើយព្រះអង្គក៏មិនជាចាំបាច់សម្ដែងឲ្យភិក្ខុនឹង